យាយយាយមិញមិនបើបើបើយើងចូលទៅផ្ទះទៅវាបាញ់ហ្មងវាថាបាញ់ វាបាញ់ទៅចូលទៅវាបាញ់ អូ អាសុំទៅមើលផ្ទះអូមិនឲ្យទៅហែនទៅបាញ់ អូអឺអត់ឲ្យទៅមើល ចាបើព្រៃច័ន្ទណាព្រៃច័ន្ទមានអសល់ខ្លះបើជោគជ័យអត់មានសល់ទេ អត់ហ្មង ចាវាផ្លោងដាក់តិចទីអស់វត្តអារាមអីអស់លីង ឥឡូវជប់បាញ់នឹងក៏ដោយដល់ពេលបើសិនជាយើងទៅវាបាញ់ ហ្នឹងហើយ អត់បានអបាទ ពេញហើយ បាទចូលអត់បានទេពូណា វាខ្ពស់ណាស់ បាទបាទបាទ គឺវាដើរតាមរបងលួសទៅមកទៅមករហូតមក OK OK បាទអញ្ចឹងអ្នកបងប្អូនយើងទាំងអស់គ្នាអ្នកនៅជោគជ័យឬក៏ព្រៃច័ន្ទ ជោគជ័យ អីហើយហើយចាប់ផ្ទះឥឡូវមិនអីផ្ទះ អអស់លលីងតាំងដីតាំងទីកន្ទ្រឹប អស់បាត់ហើយ បាត់ហើយ អូ វាឈូអស់លលីងហើយ ចឹង ចា ចឹងចឹងឥឡូវផ្ទះហ្នឹងគេពាត់យកបាត់ហើយ បាត់យកហើយក៏វាឈូអស់ទៀត ឈូសទៀត ឈូទៀតរៀបឆាញ់ អូ រៀបឆាញ់នៅនឹងដីបណ្ដោយ ហើយនៅក្នុងផ្ទះហ្នឹងពេលដែលគេបាញ់គ្នាហ្នឹងបានយកអីមកខ្លះ បានតែមកចង្កេះមកតែខមួយអាវមួយ អញ្ចឹងអញ្ចឹងទាំងអស់គ្នាហ្នឹងផ្ទះអស់ហើយ អស់ហើយអស់លលីងហើយ អូហើយហើយផ្ទះផ្ទះអីគេផ្ទះក្បឿងឬក៏ផ្ទះស្លឹក ផ្ទះសង្កសី សង្កសី អឺផ្ទះបាំងកសីហ៎ ចា អូអូហើយនៅវិញផ្ទះបាំងកសីដែរ សង្កសីដែរ ហើយនៅម៉ាន់អ្នក នៅពីរអ្នកចៅ នៅពីអ្នកចៅចុះកូនទៅណា ចូលបែកកូនអស់ដែរកូនកូន3នាក់អស់ទាំងអស់ អូអូហើយនៅមីងកូនម៉ាន់អ្នក ខ្ញុំកូនច្រើនគាត់គេបែកទៅហើយនៅថត3នាក់ទេ កូនមួយទៅមួយកូនមួយទៅមួយបែកអស់ អញ្ចឹងឥឡូវឥឡូវផ្ទះវាពាត់យកអស់ហើយ លីងឆាញ់ទាំងកូនទាំងម្ដាយ ហើយមានបានទៅអើតមើលឥឡូវ អត់ហ៊ានទេ អត់ហ៊ានទៅទេមានគេហ៊ានទៅស៊ូគេថាលលីងហើយបាច់ស៊ូ ស៊ូហើយកូនចៅប្រុសប្រុ អូ សទៅ OK OK ហ្នឹងហើយហ្នឹងហើយ OK ខ្ញុំអត់ហ៊ានទៅទេ បាទមិនមិនមែន OK ចៅ ហើយនៅនៅតាំងពីឆ្នាំណាមកផ្ទះហ្នឹង នៅប្រហែលជាចូល30ឆ្នាំហើយ 30ឆ្នាំហើយ 30ឆ្នាំជាងហើយចា អូចុះអ្នកមីងផ្ទះនៅប្រហែលឆ្នាំហើយ នៅ90ឆ្នាំហើយ នោះ ចាមកជុំគ្នា ស្រុកកំណើតអីនឹងអស់ទាំងអស់ហើយហើយបែកគេមកថាដីយកគេវិញមែនទេ ចា អឺគេអរគុណអាអរ តាំង គុណ ពីអាពួតគេចូលអីក៏មកតាំងពីអាពួតនៅតែ បាទបាទមីងបាទបាទអរគុណមីង